បាទសូមគោរពជ្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងតាមដានទស្សនាការផ្សាយរបស់ Camkha 168បាទនៅថ្ងៃនេះផងដែរខ្ញុំបាទបានទទួលនៅរថយន្តមួយគ្រឿងពីបងស្រីម្នាក់បាទគាត់បានផ្ញើឲ្យជួយផ្សព្វផ្សាយបងប្អូនណាអូខេអញ្ចឹងរថយន្តដែលបងប្អូនកំពុងទស្សនាមើលឃើញនេះគឺ Toyota Prius បាទស្រីឆ្នាំ2006ជាប្រភេទ half full ហើយជាប្រភេទឡានថ្មីក្នុងស្រុកខ្មែរយើងហៅថាឡានក្រដាសពុនបងប្អូនឡានក្រដាសពុនមិនទាន់ធ្វើផ្លាកលេខទេខ្ញុំលើកទឹកចិត្តបងប្អូនដែលកំពុងតាមដានទស្សនាប្រើប្រាស់ឡានដែលមានឈ្មោះខ្លួនឯងផ្ទាល់ព្រោះវាងាយស្រួលក្នុងការលក់ដូរនៅថ្ងៃក្រោយហើយក៏យើងជិះឡានគឺមានទំនុកចិត្តខ្ពស់ដោយសារតែឡាននឹងគឺជាឡានផ្ទាល់ខ្លួនមានឈ្មោះយើងណាហើយមានបញ្ហាអីគឺវាងាយស្រួលដោះស្រាយអញ្ចឹងណាបាទអញ្ចឹងឡានមួយគ្រឿងនេះបាទស្អាតមែនទែនបាទស្អាតទាំងក្នុងទាំងក្រៅមុខក្រោយឆ្វេងស្ដាំអីគឺថាអត់មានបញ្ហាទេណាឡាននេះមួយទឹកស្រុកគេមកដល់ស្រុកខ្មែរយើងគឺយើងកើថាឡានក្រដាសពុនណាបាទវាវាដូចឡានថ្មីដែរចុះណាឡានដូចឡានថ្មីដែរបាទឡានបកកែក៏គេធ្វើផ្លាកលេខធ្វើកាតគ្រីម្ចាស់ថ្មីតែឡាននេះក៏ធ្វើផ្លាកលេខធ្វើកាតគ្រីម្ចាស់អ្នកដែលទិញនឹងដែរបាទឡានស្អាតមែនទេដូចបងប្អូនកំពុងតែទស្សនាមើលឃើញអញ្ចឹងគឺទាំងគ្រឿងទាំងមុខទាំងក្រោយគឺស្អាតស្អាតធានាជូនបងប្អូនថាស្អាតបងប្អូនណាហើយចំពោះឡានមួយគ្រឿងនេះគឺតម្លៃគឺម្ចាស់គេកាត់13,000 13,000ហ្នឹងគឺធានាក្នុងការជួយធ្វើស្លាកលេខបាទធានាក្នុងការធ្វើស្លាកលេខជូនណាបងប្អូនណាធ្វើស្លាកលេខជូនណាហើយក៏មានការធានាក្នុងការប្រើប្រាស់ផងដែរបាទហើយចំពោះលេខម្ចាស់ឡានហ្នឹងគឺមានដាក់នៅនឹងចំណងជើងក៏មាននៅក្នុង description ក៏មានហើយនៅក្នុងវីដេអូផ្ទាល់ហ្នឹងក៏មានដែរបងប្អូនណាបងប្អូនអាចមើលលេខទូរស័ព្ទម៉ាកហើយតម្លៃហើយចំពោះទីតាំងបងប្អូនអាច call ជួបជាមួយម្ចាស់ឡានផ្ទាល់បានបាទខ្ញុំបាទគ្រាន់តែជាអ្នកជួយផ្សព្វផ្សាយទេបងប្អូនមិនមែនជាអ្នកលក់ឡាននឹងផ្ទាល់ទេមិនមែនជាម្ចាស់ឡាននឹងទេតែបងប្អូនអាចខលសាកសួរព័ត៌មានតាមរយៈលេខទូរស័ព្ទដែលបានផ្ដល់ជូននេះបានបងប្អូនណាបាទអញ្ចឹងអរគុណច្រើនបងប្អូនដែលបានចូលមកទស្សនានៅវីដេអូនេះហើយជាចុងក្រោយសូមបងប្អូនជួយ like នៅវីដេអូនេះម្នាក់មួយផងហើយអ្នកដែលមិនទាន់បាន subscribe នៅ channel សូមបងប្អូនជួយ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីតើតើនឹងឡានលក់ប្រចាំថ្ងៃហើយបងប្អូនមានបំណងចង់ឲ្យខ្ញុំជួយផ្សព្វផ្សាយលក់ឡានបងប្អូនអាចឆាតឬក៏ comment នៅក្នុងខ្ទង់ comment ខាងក្រោមយើងខ្ញុំនឹងធ្វើការទំនាក់ទំនងខាងបងប្អូនវិញបាទសូមអរគុណជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ